ខ្ញុំបានទៅប្រទេសញូហ្សេឡង់ហើយអូខ្ញុំមានរឿងជាច្រើនណាស់ដែលចង់និយាយព្រោះដំណើរកំសាន្តមួយនេះគឺបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំទាំងអស់គ្នាមានដឹងអត់ថាពេលខ្លះយើងដើរលេងហើយសប្បាយរីករាយប៉ុន្តែមានការដើរលេងខ្លះគឺយើងចាំពេញមួយជីវិតដូចដំណើរនេះអញ្ចឹងខ្ញុំបានធ្វើរឿងដែលពិសេសចំនួន3ហើយបើសិនបាទទាំងអស់គ្នាទៅប្រទេសញូហ្សេឡង់ទាំងអស់គ្នាគួរតែសាកល្បងដែរដែលទី1គឺខ្ញុំបានទៅ Hobbiton ខ្ញុំចូលចិត្តរឿង Lord of the Rings យូរហើយហើយដើរចូលទៅក្នុង Hobbiton នេះគឺដូចបានដើរទៅចូល Middle Earth ចឹងខ្ញុំមិនមែនគ្រាន់តែជាអ្នកដែលដើរលេងទៅក្នុងហ្នឹងទេទាំងអស់គ្នាប៉ុន្តែដូចជាផ្នែកមួយនៃ The Shire ចឹងផ្ទះ Hobbit មួយគឺរៀបចំស្អាតមែនទែននៅខាងក្រៅផ្ទះគឺមានកង់មានសម្ភារៈដាំផ្កាមានក្អាងហាលហើយមានច្រើនទៀតហើយខ្ញុំក៏បានចូលទៅក្នុងផ្ទះរបស់ Hobbit មួយដែរដែលទាំងអស់គ្នាចូលទៅគឺគេរៀបដូចផ្ទះយើងនៅអញ្ចឹងខាងក្រៅទូទេប៉ុន្តែនៅខាងក្នុងមានតាំងពីបន្ទប់ទទួលភ្ញៀវមានតាំងពីគ្រឿងតុបតែងជាច្រើនមានជាក្រែនបាយមានក្រែមានម្ហូបបើនិយាយទៅគឺគេគិតដល់គ្រប់ចំណុចទាំងអស់ស្អាតខ្លាំងហ្មងគឺដូចបានដើរចូលទៅក្នុងរឿង Hobbit អញ្ចឹងពេលដែលដើរមើលហើយខ្ញុំបានទៅញ៉ាំអាហារពេលព្រឹកនៅ The Green Dragon Inn ដែលគេរៀបចំហូបឲ្យយើងច្រើនសម័យមើលទៅដូចបានលឺ Pippin ច្រៀង The Green Dragon អញ្ចឹងទាំងអស់គ្នាហើយបើសិនបាទទាំងអស់គ្នាចូលចិត្ត token ឬក៏ចង់សាកល្បងអីដែលប្លែកពិសេសគឺគួរតែសាកល្បងទៅ Hobbiton មុននឹងនិយាយបន្តទៀតខ្ញុំចង់ចែករំលែកកន្លឹះមួយនៅពេលដែលដើរលេងគឺខ្ញុំចង់និយាយពីសម្លៃអនាម័យគឺសម្លៃអនាម័យ Libres នៅពេលដែលយើងដើរលេងគឺយើងចង់ធៀមខ្លួនឲ្យបានល្អហើយនេះហើយបានជាខ្ញុំទុកចិត្តសម្លៃអនាម័យ Libres ទាំងអស់គ្នាមានដឹងថាខ្ញុំបានទៅរោងចក្ររបស់ Libres នៅប្រទេសម៉ាឡេពេលដែលឃើញការផលិតដែលមានគុណភាពនិងអនាម័យបែបនេះគឺធ្វើឲ្យខ្ញុំកាន់តែមានទំនុកចិត្តទាំងអស់គ្នាអាចជ្រើសរើសប្រវែងដែលសមសម្រាប់ទាំងអស់គ្នាព្រោះ Libres មាន2ទំហំគឺ24សង់ទីម៉ែត្រនិង32សង់ទីម៉ែត្រហើយមានច្រើនប្រភេទដូចជាពណ៌បៃតងនិងពណ៌ខៀវកន្លឹះមួយគឺប្រសិនបើមានឈាមរដូវច្រើនគឺទាំងអស់គ្នាអាចប្រើ Maxi Fit ហើយបើមានឈាមរដូវធម្មតាគឺប្រើ Slim Fit សម្រាប់ខ្ញុំពេលប្រើប្រាស់ពេលថ្ងៃគឺខ្ញុំប្រើ Slim Fit ហើយ Maxi ពេលយប់ប៉ុន្តែពេលដែលដើរលេងហើយត្រូវដើរច្រើនបែបនេះគឺខ្ញុំបានប្រើប្រាស់ Maxi Fit ដើម្បីការពារលំហរដូវរបស់មនុស្សស្រីម្នាក់ៗគឺខុសៗគ្នាហើយអ្វីដែលសំខាន់គឺយើងត្រូវស្វែងរកអ្វីមួយដែលត្រូវសម្រាប់យើងទាំងអស់គ្នាមានជួបប្រទះបញ្ហាហៀបលាក់អត់សាកល្បង Libres នៅថ្ងៃនេះហើយ complete follow page របស់ Libres Cambodia ដើម្បីដឹងពីការចែកសម្លៃអនាម័យទាំងអស់គ្នាមានដឹងអត់ខ្ញុំបានចាប់អារម្មណ៍រឿងមួយនៅពេលដែលដើរលេងនេះនិយាយទៅខ្មាស់គេប៉ុន្តែខ្ញុំចង់ចែករំលែកឲ្យទាំងអស់គ្នាដឹងពេលដែលដើរលេងហ្នឹងគឺខ្ញុំផ្ដាសាយហើយក្អករៀងខ្លាំងដែរប្រហែលជាមកពីសាច់ដុំអាងតាគៀករបស់ខ្ញុំត្រូវហាត់បន្ថែមជាងនេះឬក៏មិនទេប៉ុន្តែពេលដែលដើរបដាក្អកបដាពេលខ្លះរៀងលិចនោមតិចតិចទាំងអស់គ្នាហើយពេលដែលយើងដើរលេងអញ្ចឹងមិនមែនទៅដូរខោក្នុងបាតរហូតណាអញ្ចឹងអ្វីដែលខ្ញុំបានធ្វើគឺខ្ញុំបានប្រើប្រាស់ដោយទ្របសម្លៃអនាម័យ Libres ហើយឃើញថាវាពិតជា work man ទាំងអស់គ្នាអូខេឥឡូវយើងមកនិយាយពីរឿងពិសេសមួយទៀតគឺខ្ញុំបានទៅមើល concert របស់ Hozier នៅ Christchurch ខ្ញុំបានទិញសំបុត្រឈរព្រោះខ្ញុំចង់នៅខាងមុខហើយខ្ញុំបានទៅចាំទៅមកជួរតាំងពីម៉ោង9កន្លះព្រឹកហើយអត់ស្ដាយក្រោយទាំងអស់គ្នាព្រោះពេលដែលបានចូលទៅគឺឈរនៅជាប់របាំងតែម្ដងខ្ញុំបាននិយាយគ្នាជាមួយអ្នកចាំជួរជាមួយគ្នាហើយទ្វារបើកនៅម៉ោង6កន្លះយប់ហើយ Hozier គឺឡើងច្រៀងនៅម៉ោង9យប់ពេញមួយថ្ងៃមែនប៉ុន្តែដូចតែមួយផ្លែចឹងទាំងអស់គ្នាខ្ញុំស្រឡាញ់ Hozier យូរហើយហើយមិនមែនត្រឹមតែដោយសារតែជំនាញរបស់គាត់ទេប៉ុន្តែដោយសារតែគាត់គឺបានប្រើប្រាស់សម្លេងរបស់គាត់ដើម្បីនិយាយពីរឿងដែលសំខាន់ដូចជាសិទ្ធិមនុស្សនិងបញ្ហាសង្គមផ្សេងៗប៉ុន្តែជំនាញរបស់គាត់វិញគឺដូចកំណាបដែលប៉ះដល់បេះដូងចឹងទាំងអស់គ្នាបទដែលខ្ញុំចូលចិត្តគឺមានដូចជា First Time និង Francesca ពី album Unveil Unearth
Earth ដែលជា album ដែល inspire ដោយ Dante's Inferno ពេលដែលលើបទចម្រៀងនោះផ្ទាល់ហើយទាំងអស់គ្នាឡើងព្រឺរោមឡើងចង់យំហ្មងហ៎និយាយទៅមិនមែនចង់យំទេគឺយំហ្មងវាមិនមែនត្រឹមតែជា concert មួយទេប៉ុន្តែវាគឺជាបទពិសោធន៍មួយដែលអាចបំភ្លេចបានទេជាពិសេសនៅពេលដែលមានមនុស្សរាប់ម៉ឺននាក់នៅក្នុងកន្លែងតែមួយច្រៀងជាមួយគ្នាហើយចូលចិត្តនឹងស្រឡាញ់បទដូចគ្នាបែបនេះនិយាយទៅគឺជាបទពិសោធន៍មួយដែលប៉ះដល់បេះដូងហ្មងនិយាយដល់បទពិសោធន៍ដែលប៉ះដល់បេះដូងអញ្ចឹងគឺខ្ញុំបានធ្វើរឿងដែលអស្ចារ្យមួយទៀតគឺខ្ញុំបានទៅមើល ballet នៅ Napier គឺ ballet A Midsummer Night's Dream ទាំងអស់គ្នាប្រហែលជាដឹងហើយថាខ្ញុំចូលចិត្ត symphony ចូលចិត្ត ballet ព្រោះការរាំរបស់ពួកគាត់គឺស្រាលហើយទន់ភ្លន់ដូចទឹកអញ្ចឹងសំជាមួយនឹងភ្លេងហើយបង្ហាញពីសាច់រឿងយ៉ាងក្បោះក្បាយទៀតសិល្បៈបែបនេះគឺគួរឲ្យសរសើរហើយបើនិយាយពី Napier វិញគឺជាក្រុងមួយដែលនៅជាសមុទ្រដែលពោពេញទៅដោយសិល្បៈបានទៅមើល ballet នៅកន្លែងនោះគឺបានដូចចូលទៅក្នុងក្តីសម័យអញ្ចឹងអូខេអញ្ចឹងនេះគឺជាដំណើរកំសាន្តនៅ New Zealand របស់ខ្ញុំ Hobbiton Rosier និង Ballet នៅ Napier គ្រប់បទពិសោធន៍ទាំងអស់គឺពិសេសហើយខ្ញុំនឹងចាំវារហូតប្រទេស New Zealand ស្អាតទាំងអស់គ្នាហើយមានពណ៌បៃតងខៀវស្ងាត់មានភ្នំជាច្រើនហើយជាមនៅគ្រប់កន្លែងទៀតខ្ញុំមកស្រឡាញ់ប្រទេសហ្នឹងហើយមនុស្សនៅក្នុងប្រទេសហ្នឹងគឺរស់រាយនិងចិត្តល្អខ្លាំងហ្មងទាំងអស់គ្នាជួបទាំងអស់គ្នាវិញបើសិនមកបានទៅ New Zealand គិតថានឹងចង់ធ្វើអីគេចែករំលែកនៅក្នុង comment ខាងក្រោមហើយកុំភ្លេចទៅបីជាទៅ New Zealand ក៏ដោយដើរលេងនៅកន្លែងណាក៏ដោយរៀបចំខ្លួនដោយត្រៀមទុកសម្លេងណាមអី Libres